បាទសួស្តីបងប្អូនទាំងអស់គ្នា OK ហ្នឹងហើយថ្ងៃនេះខ្ញុំចង់បង្ហាញអំពីការរៀបចំ Channel YouTube ឲ្យត្រូវតាមស្តង់ដារ2023 OK តោះឥឡូវយើងចូលទៅអនុវត្តទាំងអស់គ្នាជាដំបូងបងប្អូនចូលមកក្នុងចូលមកអីតមកបងប្អូនចូលមកនេះចូលមក account យើងតមកបងប្អូនចូលកន្លែង YouTube Studio OK នេះយើងចុចលើវាមកបន្តមកទៀតមកដល់កន្លែងហ្នឹងបងប្អូនចុចចូលពាក្យថា setting នេះបងប្អូន OK ឥឡូវយើងមកដល់កន្លែងនេះបងប្អូនចុចកន្លែង general នេះកន្លែងនេះគឺកំណត់លុយយើងយើងចង់ដាក់លុយនៅប្រទេសណា OK ឥឡូវខ្ញុំដាក់ជាដុល្លារហើយបន្តមកទៀតយើងយកកន្លែង channel បងប្អូនកន្លែងនេះកន្លែង keyword នេះបងប្អូនអាចจะសេបានកន្លែង tag កន្លែង tag កន្លែងពេលគេវាយរក channel YouTube យើងអញ្ចឹងណានេះដល់ពេលគេវាយមកគេនឹងប៉ះឈ្មោះយើងវានឹងលោតមក account យើង OK ខ្ញុំឧទាហរណ៍ខ្ញុំសរសេរសម្អាត OK សម្អាត RV officer OK ឥឡូវយើងទៅវាមកនេះដល់ពេលដែលគេវាយឈ្មោះហ្នឹងវានឹងចេញឧទាហរណ៍របៀបបង្កើត channel YouTube អញ្ចឹងឧទាហរណ៍គេវាយមកវានឹងលោតឲ្យអញ្ចឹងណាបងប្អូនកន្លែងហ្នឹងចង់បញ្ជាក់អញ្ចឹង OK ដោយសារខ្ញុំបានសរសេរច្រើនដែរកន្លែងនេះសរសេរបាន500ពាក្យមកកន្លែងនេះកន្លែងប្រទេសនេះបងប្អូនដាក់ប្រទេសណាក៏បានដែរតែដោយសារប្រទេសយើងអាចរកលុយបានយើងដាក់ Cambodia តមកទៀតបងប្អូនចូលទី2នេះហ្នឹងហើយកន្លែងនេះបងប្អូនដាក់ no នេះមកដាក់ទី3ហើយទី2នេះមកហើយដល់មកទៀតនេះកន្លែងនេះបងប្អូនចុចមើលថាវា OK នៅ channel ខ្ញុំនេះវា OK ហើយ OK តមកទៀតបងប្អូនចូលកន្លែងនេះកន្លែងនេះមួយទៀតកន្លែងនេះកន្លែង title title នេះបងប្អូនចាំពេលយើងផុសចាំយើងសរសេរក៏បានដែរហើយសំខាន់ជាងគេកន្លែង description នេះបងប្អូនសរសេរឲ្យមកនេះឃើញទេចឹងវាមានស្រាប់កន្លែងនេះឧទាហរណ៍ដូចពេលខ្ញុំផុសទៅក៏មកបាក់សរសេរនេះចាំមើលខ្ញុំបើឲ្យបងប្អូនមើលទាំងអស់គ្នាឧទាហរណ៍នេះបាទនេះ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 ដូចអឺមួយនេះហើយបងប្អូននេះនេះនេះដូចខាងក្រោមនេះនេះឃើញទេពេលខ្ញុំផុសវីដេអូហ្នឹងទៅវានឹងចេញអានេះ auto ឲ្យនេះខាងក្រោមនេះកន្លែង title យើងនេះវានឹងចេញឲ្យ auto នេះហ្នឹងហើយបងប្អូនកន្លែងនេះខ្ញុំចង់បញ្ជាក់កន្លែងអញ្ចឹងកន្លែងនេះបងប្អូនអាច copy link ម្ដងមួយម្ដងមួយមកដាក់នេះមកព្រោះវីដេអូយើង OK នេះកន្លែងនេះវាបាន5000ពាក្យដែរយ៉ាកន្លែងនេះយើងដាក់ public មកហើយកន្លែងនេះបងប្អូនចង់សរសេរបញ្ចូលទៀតមកកន្លែង tag ដូចគ្នាដែរ title នេះចាំយើងផុសចាំយើងសរសេរវាត្រូវនឹងវីដេអូយើងធ្វើពីអីចឹង OK កន្លែងនេះមួយទៀតបងប្អូនចូលកន្លែងទី2នេះមកហើយនេះកន្លែងនេះបងប្អូនត្រូវដាក់ឥឡូវនេះមកហើយកន្លែង category នេះបងប្អូនដាក់អីដាក់ទៅបងប្អូនធ្វើវាអីដាក់ពេលហ្នឹងមក OK នេះកន្លែងនេះ OK ហើយកន្លែងនេះកន្លែង language នេះវីដេអូ language នេះបងប្អូនដាក់អង់គ្លេសមកនេះដាក់ USA មកនេះបោះវាតាមហើយកន្លែង comment នេះបងប្អូនដាក់ all ក៏បានដាក់ account នេះក៏បាន OK ឥឡូវខ្ញុំអានេះខ្ញុំកែឲ្យអស់ហើយអរគុណក្នុងការតាមដាន bye.